ចូលលើវិស័យកសិកម្មជាច្រើនឆ្នាំនៅមើឃើញពីបញ្ហាប្រឈមរបស់កសិករលោកបណ្ឌិតស្វងណ້ອຍអគ្គលេខាធិការរងចលនាភូមិមួយផលិតផលមួយនៃទិសដីការគណៈរដ្ឋមន្ត្រីបានជំរុញជាថ្មីម្ដងទៀត ដល់ប្រជាកសិករជាពិសេសកសិករក្រណាត់ធំដែលពឹងផ្អែកសំខាន់ទៅលើជីគីមីគួរតែងាកមករៀនពីវិធីសាស្ត្រក្នុងការផលិតជីសរីរាងដោយខ្លួនឯងលោកបណ្ឌិតសួងน้อยបានលើកឡើងថានៅពេលកសិករប្រើប្រាស់ជីសរីរាងឬជីកំប៉ុសទូបីជាទីផ្សារជីគីមីប្រែប្រួលដល់កម្រិតណាក៏ពួកគាត់ដែលជាកសិករមិនមានការព្រួយបារម្ភនោះទេ លើពីនេះទៀតពួកគាត់មានតែទទួលបានដំណាំដែលមានគុណភាពល្អហូបទៅមិនប៉ះពាល់ដល់សុខភាពដល់ឡៃនៅក្នុងសហគមន៍កសិកម្មដងក្រអូបកម្ពុជាខ្ញុំនំរើឲ្យកសិករជាសមាជិកប្រើប្រាស់តែជីសរីរាងដែលផលិតបានដោយខ្លួនឯងពលគឺហាមដាច់ខាតចំពោះការប្រើប្រាស់ជីគីមីលោកបណ្ឌិតបានបញ្ជាក់ថាការហាមប្រាំនេះក៏ដោយសារតែលោកបណ្ឌិតចង់រក្សាគុណភាពដងក្រអូបឲ្យគង់វង្សនឹងមិនប៉ះពាល់ដល់សុខភាពអ្នកបរិភោគ ម្យ៉ាងទៀតត្រូវធ្វើឲ្យស្របទៅតាមស្តង់ដារសម្រាប់នាំចូលផ្សារទំនើបផងដែរជាងណាស់មិញសម្រាប់បច្ចេកទេសក្នុងការផលិតជីសរីរាង្គលោកបណ្ឌិតសួងណ້ອຍតែងតែបង្ហាត់បង្រៀនទៅដល់កសិករឲ្យណែនាំឲ្យពួកគាត់ធ្វើបានជាប់លាប់ដើម្បីកាត់បន្ថយថ្លៃដើមផលិត គូបញ្ជាក់ថាកាលពីឆ្នាំ2022កន្លងទៅតម្លៃជីគីមីនាំចូលបានកើនឡើងចន្លោះពី200%ទៅ300%ជាតម្លៃមួយដែលថ្លៃខ្លាំងខុសពីធម្មតាពលគឺមួយតោនថ្លៃដល់1000ដុល្លារដោយសារតែស្ថានភាពមិនទាន់ធូរស្បើយនៃជំងឺ COVID-19 បូករួមទៅនឹងការផ្ទុះឡើងនៅសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនផងនោះដライ្ថ្មីៗនេះក្រសួងកសិកម្មបានជូនដំណឹងពីការបន្តធ្លាក់ថ្លៃបន្តិចវិញនៃជីកសិកម្មប៉ុន្តែទោះជាយ៉ាង ក្តីអ្នកចំនៀងក៏នៅតែលើកទឹកចិត្តឲ្យកសិករគ្រប់ក្រងទីផ្សារជីតាមរចនាការផលិតជីសរីរាងដោយខ្លួនឯង